បាទសូមបន្តទៅក្នុងនតិវិធីមួយទៀតបាទយើងនឹងស្វែងយល់អំពីដំណើរការនៃការរាប់សក្តិឆ្នោតថាតើវាប្រព្រឹត្តទៅយ៉ាងដូចម្តេចដំណើរការរាប់សក្តិឆ្នោតនឹងចាប់ផ្ដើមនៅពេលដែលប្រធានគណៈកម្មការកាលឡៃបោះឆ្នោតនឹងប្រកាសបិទបញ្ចប់នៃការបោះឆ្នោតហើយក៏នឹងប្រកាសនៅកម្មការរៀបចំកាលឡៃបោះឆ្នោតឲ្យខ្លាចជាកាលឡៃរាប់សក្តិឆ្នោតបាទនៅក្នុងដំណើរការបន្ទាប់ពីការប្រកាសបិទគឺថាប្រធានណាបាទគឺគណៈកម្មការកាលឡៃបោះឆ្នោតនឹងធ្វើការរៀបចំទីកន្លែងនៃការប្លង់ណាសម្រាប់ការរាប់សក្តិឆ្នោតដោយរូបភាពដែលបានបង្ហាញហ្នឹងថាគឺគេរៀបចំតាមទម្រង់បែបអញ្ចឹងជាទូទៅណាបាទអញ្ចឹងនៅក្នុងទម្រង់បែបនេះសូមជម្រាបថាប្រធានគណៈកម្មការកាលឡៃរាប់សក្តិឆ្នោតប្រកាសចាប់ផ្ដើមនៅកិច្ចបដិបត្តិការរាប់សក្តិឆ្នោតដែលបានចាត់ចែងដូចជាឲ្យអនុប្រធាននៃគណៈកម្មការកាលៃបោះឆ្នោតហ្នឹងធ្វើការកត់ត្រាសម្លេងឆ្នោតណាទៅនៅក្នុងទម្រង់1108ណាបានចែកឲ្យហ្នឹងចំនួនមួយច្បាប់ហ្នឹងបាទរីឯលេខាធិការហ្នឹងគឺថាបំពេញអាទម្រង់1102និងតារាង1108មួយច្បាប់បាទគាត់ត្រូវមានការកាន់នៅទម្រង់ហ្នឹងមួយច្បាប់រីឯសមាជិកទី1នៃគណៈកម្មការកាលឡៃរៀបចំការបោះឆ្នោតហ្នឹងគឺថាធ្វើការកត់ត្រាផ្ទាំងกระดาษធំណាគឺចែកឲ្យអាផ្ទាំងกระดาษធំហ្នឹងមកផ្ទាំងណាដើម្បីបិទនៅលើក្តារខៀនឬក៏នៅលើជញ្ជាំងសម្រាប់ធ្វើការកត់ត្រាហើយរីឯសមាជិកទី2និងសមាជិកទី3នៃគណៈកម្មការកាលឡៃរៀបចំការបោះឆ្នោតហ្នឹងគឺថាត្រូវបានចាត់ចែងឲ្យការពារសវត្ថភាពនៅមាត់ទ្វារឬក៏មាត់បង្អួចបាទក្រែងមានអ្វីកាត់ឡើងនឹងអាចជួយជួយទៅតាមស្ថានភាពជាក់ស្ដែងរួមទាំងឲ្យជួយទៅដល់ប្រធានតាមការចាត់ចែងនេះគឺជាការចាត់ចែងតួនាទីភារកិច្ចនៅទៅដល់សមាជិកនៃគណៈកម្មការកាលឡៃរៀបចំការបោះឆ្នោតបាទបន្ទាប់ពីការចាត់ចែងចប់ហើយគឺប្រធានគណៈកម្មការកាលឡៃរៀបចំការបោះឆ្នោតហ្នឹងគឺថាបានចាក់ស្លឹកឆ្នោតចេញពីហឹបដូចរូបភាពដែលយើងមើលឃើញអញ្ចឹងបាទជារូបភាពដែលជាគំរូហើយក៏ដូចជារូបភាពដែលជាអនុវត្តចាក់ស្ដែងដែរបាទគឺគេចាក់អញ្ចឹងណារហូតចាក់ហើយគឺថាឲ្យអ្នកស្កេតការហ្នឹងគាត់ធ្វើការពិនិត្យមើលបាទពិនិត្យមើលហើយប្រធានកាលឡៃរាប់ស្លឹកឆ្នោតហ្នឹងបាទប្រកបទៅអនុប្រធានឬក៏សមាជិកទី1ឲ្យលានឹងទម្រាបអាស្លឹកឆ្នោតដែលទើបតែចាក់ចេញពីហប់ហ្នឹងដោយចាក់ដោយដាក់ផ្កាប់ចុះក្រោមណាដាក់ផ្កាប់ចុះក្រោមនិងដាក់ស្លឹកឆ្នោតដែលមានបោះត្រាសម្ងាត់ជាផ្លូវការនៅខាងក្នុងហ្នឹងមកបាច់មកបាច់មាន25នៅក្នុងពំនុកទី1ណាដាក់ជាពំនុកទី1បាទហើយដាក់ស្លឹកឆ្នោតដែលគ្មានត្រាសម្ងាត់ជាផ្លូវការនៅខាងក្នុងហ្នឹងបើសិនបើមានណានៅក្នុងពំនុកទី2បាទនេះគឺជាការរៀបចំទម្រៀបអញ្ចឹងបាទបន្ទាប់មកប្រធានគណៈកម្មការកាលឡៃរាប់ស្លឹកឆ្នោតណានឹងធ្វើការចាត់ចែង
នៅសកម្មភាពមួយចំនួនណាបាទគឺត្រូវធ្វើការផ្ទៀងផ្ទាត់ស្លឹកឆ្នោតហើយប្រធាននឹងគឺថាត្រូវចាប់ផ្ដើមរាប់ស្លឹកឆ្នោតដែលជាដំបូងត្រូវពិនិត្យនិងផ្ទៀងផ្ទាត់សុពលភាពនៃស្លឹកឆ្នោតរួចកំណត់ថាស្លឹកឆ្នោតបានការនិងស្លឹកឆ្នោតមិនបានការហើយបន្ទាប់មកណេះត្រូវប្រកាសឲ្យលឺឮអំពីគណៈបុយោបាយដែលស្លឹកឆ្នោតនោះត្រូវបានអ្នកបោះឆ្នោតគូសញ្ញាគ្រប់គ្រងហើយដាក់ទៅតាមពំនុកដោយឡែកដោយឡែកសម្រាប់គណៈបកនយោបាយនីមួយនីមួយបាទប្រធានគណៈកម្មការកាយឡ័យរាប់ស្លឹកឆ្នោតហ្នឹងដែលត្រូវធ្វើការបង្ហាញស្លឹកឆ្នោតទាំងផ្នែកខាងក្នុងទាំងផ្នែកខាងមុខណែឲ្យភ្នាក់ងារគណៈបុយោបាយឬកូនអ្នកសង្កេតការហ្នឹងគាត់បានឃើញឲ្យបានច្បាស់ប៉ុន្តែសូមចំណាំថានៅក្នុងចំណុចនេះណាអ្នកសង្កេតការមិនត្រូវអនុញ្ញាតឲ្យប៉ះពាល់ឬក៏កាន់នៅស្លឹកឆ្នោតនោះទេបាទគឺថាសូមត្រឹមតែពិនិត្យមើលបានហើយបាទបាទឥឡូវនេះយើងនឹងពិនិត្យទៅមើលទៅលើកំណត់ហេតុនៃការរត់ស្លឹកឆ្នោតតើ1102នេះបាទកំណត់ហេតុនៃការរាប់ស្លឹកឆ្នោតនេះបន្ទាប់ពីការរាប់ស្លឹកឆ្នោតបានបញ្ចប់គឺថាគណៈកម្មការកាយឡ័យរាប់ស្លឹកឆ្នោតហ្នឹងគាត់នឹងធ្វើការបំពេញបាទកំណត់ហេតុហ្នឹងចំនួន3ច្បាប់មួយច្បាប់គឺគេពេលបំពេញចប់ហ្នឹងគឺថាត្រូវបិទជាសាធារណៈនៅត្រង់ច្រកចូលទីតាំងកាយឡ័យដែលយើងសង្ខេបឲ្យខ្លីថាបិទនៅមុខបន្ទប់នឹងតែម្ដងរីឯពីច្បាប់ទៀតគណៈកម្មការកាយឡ័យរដ្ឋឆ្នោតហ្នឹងគឺថានាំយកទៅបកគលជូនគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបាទហើយទន្ទឹមនឹងដែរគឺថាភ្នាក់ងារគណៈបុយោបាយណេះអាចថតរូបភាពនៅឬក៏អាចថតរូបភាពអាតម្រង1102ហ្នឹងណាពីមន្ត្រីកាឡៃរដ្ឋឆ្នោតណាបាទនៅក្នុងកាឡៃហ្នឹងឬក៏អាចទៅថតនៅខាងមុខបន្ទប់ណាគេបិទនៅមុខបន្ទប់បាទហើយរីឯទួលេខផោវាដែលនៅក្នុងអាតម្រង1102ហ្នឹងគឺថាអ្នកសង្កេតការត្រូវធ្វើការចម្លងដាក់ជូនទៅចម្លងបំពេញនៅក្នុងអាតម្រងសំណួរយើងបាទតម្រងសំណួររបស់អ្នកសង្កេតការណាកំភ្លេចបាទហើយគណៈពេលដែលបើសិនជានៅកាឡៃហ្នឹងយើងអត់អាចទទួលបានទេមុខបន្ទប់គេអត់បាត់ទេគឺថាអ្នកសង្កេតការត្រូវទៅស្នើសុំនៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបាទអញ្ចឹងគឺទៅសុំនៅទីនោះទៅគេខាងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហ្នឹងនឹងអាចកូពីជូនណាបាទជូនដល់យើងហើយសូមជម្រាបថានេះគឺជាតម្រងទូទៅនៃកំណត់ហេតុនៃការរាប់ស្លឹកឆ្នោតណាហៅថាតោឬក៏1102ណាតម្រង1102ឬក៏ទៅសេថាតោ1102នេះឯងបាទអញ្ចឹងទាំងអស់លើតម្រងនេះគឺជាព័ត៌មានមួយដែលត្រូវការចាំបាច់ដែលអ្នកសង្កេតការត្រូវធ្វើការចម្លងណាចូលទៅក្នុងព័ត៌មាននៃតម្រងសំណួររបស់អ្នកសង្កេតការនឹងបាទសូមជម្រាបដែរបាទទន្ទឹមនឹងការដែលយើងដឹងអំពីតម្រង
1102អ្នកទាំងអស់គ្នាក៏ត្រូវមកស្វែងយល់អំពីប្រភេទស្លឹកឆ្នោតផងដែរយើងដឹងហើយថាប្រធានគណៈកម្មការកាតឡៃរອບស្លឹកឆ្នោតលោកនឹងលើកស្លឹកឆ្នោតណាដើម្បីពិនិត្យមើលសុពលភាពនឹងការប្រកាសថាស្លឹកឆ្នោតបានការនឹងមិនបានការតើស្អីទៅដែលជាស្លឹកឆ្នោតបានការហើយស្លឹកឆ្នោតបែបណាដែលជាស្លឹកឆ្នោតដែលមិនបានការស្លឹកឆ្នោតបានការណាជាស្លឹកឆ្នោតដែលផ្ដល់ជូនដោយកោយបោនឹងចែកជូនអ្នកបោះឆ្នោតដោយគណៈកម្មការកែលាយបោះឆ្នោតវាជាស្លឹកឆ្នោតដែលមានការបោះត្រាសម្ងាត់ណានៃកែលាយបោះឆ្នោតពាក់ព័ន្ធនៅផ្នែកខាងក្នុងហ្នឹងហើយក៏ជាស្លឹកឆ្នោតដែលមានគូសសញ្ញាគាំទ្រក្នុងប្រអប់4ជ្រុងទៅវែងនៃគណៈបកនយោបាយនីមួយៗណាដូចរូបភាពដែលបានបង្ហាញនេះណានេះគឺជារូបភាពនៃស្លឹកឆ្នោតបានការហើយបាទបាទសូមមកពិនិត្យមើលហើយនឹងយល់ដឹងទាំងអស់គ្នាអំពីស្លឹកឆ្នោតមិនបានការថាតើស្លឹកឆ្នោតមិនបានការយ៉ាងដូចម៉េចដែរនៅក្នុងគោលការណ៍ណែនាំគេបានធ្វើការបែងចែកស្លឹកឆ្នោតមិនបានការនេះជា5ប្រភេទបាទ5ប្រភេទសំខាន់សំខាន់បាទគឺប្រភេទទី1គឺជាស្លឹកឆ្នោតដែលវាមិនផ្លូវការដែលនៅក្នុងនោះយើងឃើញមានឧទាហរណ៍ដូចជាស្លឹកឆ្នោតដែលមានខ្នាតតូចជាងឬក៏ខ្នាតធំជាងស្លឹកឆ្នោតផ្លូវការរបស់កយបស្លឹកឆ្នោតដែលបោះពុំលើกระดาษផ្សេងផ្សេងដែលវាមានលក្ខណៈដូចជាក្រាស់ជាងណាស្ដើងជាងខុសពីស្លឹកឆ្នោតផ្លូវការរបស់កយបស្លឹកឆ្នោតដែលមានពណ៌ខុសពីស្លឹកឆ្នោតផ្លូវការរបស់កយបណាស្លឹកឆ្នោតដែលគ្មានឈ្មោះរបស់គណៈបញ្ញបាយណាឬក៏មានឈ្មោះវាតិចជាងឬក៏ច្រើនជាងនៃស្លឹកឆ្នោតធម្មតាបាទដែលនៅក្នុងរាជធានីខេត្តដែលពាក់ព័ន្ធហ្នឹងប្រភេទទី2គឺស្លឹកឆ្នោតគ្មានគំនូសណាបាទឬក៏មានគំនូសដែរប៉ុន្តែគណៈកម្មការកាយឡ័យរອບស្លឹកឆ្នោតហ្នឹងពុំអាចធ្វើការសន្និដ្ឋានបានថាបោះឆ្នោតណាគ្រប់ត្រូវឲ្យគណៈបកនយោបាយណាមួយបាទនេះគឺជាប្រភេទទី2ណាប្រភេទទី3គឺជាស្លឹកឆ្នោតដែលមានគំនូសឬគំនូសសញ្ញាឬក៏រូបភាពផ្សេងៗដែលនាំឲ្យគេស្គាល់អត្តសញ្ញាណនៃអ្នកបោះឆ្នោតនេះជាប្រភេទទី3ណាប្រភេទទី4គឺជាប្រភេទស្លឹកឆ្នោតណាដែលរហែកឬក៏ប្រឡាក់ដែលខូចមិនអាចយកជាការបាននិងប្រភេទទី5គឺជាប្រភេទស្លឹកឆ្នោតដែលគ្មានបោះត្រាសម្ងាត់ជាផ្លូវការនៃកាតឡៃបោះឆ្នោតដែលពាក់ព័ន្ធហ្នឹងបាទអញ្ច
ឹងចំណុចទាំងអស់នេះគឺគេចាត់ទុកថាជាសលឹកឆ្នោតមិនបានការបាទនៅក្នុងចំណោមសលឹកឆ្នោតដែលទាំង5ប្រភេទនេះហើយប្រភេទនីមួយៗវាមានចំណុចលម្អិតវាថែមទៀតបាទតែសូមអ្នកទាំងអស់គ្នាដែលជាអ្នកសង្កេតការសូមអាចមើលទៅលើរូបភាពណេះដែលបានបង្ហាញចំណុចមួយមួយនឹងបន្ថែមទៀតបាទឥឡូវនេះយើងមកពិនិត្យមើលទៅលើដំណើរការរាប់សលឹកឆ្នោតថាតើអ្នកសង្កេតការធ្វើដូចម្តេចណេះនៅពេលដែលដំណើរការរាប់សលឹកឆ្នោតហ្នឹងបានចាប់ផ្ដើមនៅពេលដំណើរការរាប់សលឹកឆ្នោតដែលបានចាប់ផ្ដើមនោះអ្នកសង្កេតការត្រូវធ្វើការរកកន្លែងណេះឲ្យបានសមរម្យដែលអាចមើលឃើញនឹងទិដ្ឋភាពច្បាស់លាស់នៃដំណើរការរាប់ហ្នឹងណេះបាទអ្នកសង្កេតការក៏ត្រូវកត់សម្គាល់ផងដែរនៅចំណុចមួយចំនួនដែលបានដែលអាចនឹងមានការកាត់ឡើងដល់ខាងក្រោមទី1ចំណុចទី1គេថាគឺត្រូវមើលអំពីភាពខុសខុសគ្នារវាងស្លឹកឆ្នោតដែលមាននៅក្នុងហប់ដែលបានរាប់ឃើញនិងចំនួនអ្នកដល់បោះឆ្នោតដែលបានមកបោះឆ្នោតត្រូវយកចិត្តទុកដាក់ណាបើពិនិត្យមើលអំពីការបិទទ្វារបន្ទប់ឬក៏ការបិទបង្អួចហ្នឹងរួមទាំងការបិទនៅទ្វារទីតាំងកែឡៃថែមទៀតថាតើវាមានដំណើរការបិទបែបម៉េចចំណុចមួយទៀតគឺត្រូវមើលអំពីការប្រកាសលទ្ធផលលើគំនូសនៃការគ្រប់គ្រងហ្នឹងថាតើវាមានការបង្ហាញមានការមានភាពមិនប្រក្រតីណាមួយកាត់ឡើងទៅលើអាការប្រកាសនៅលទ្ធផលហ្នឹងដែរឬទេបាទថាតើចំណុចមួយទៀតគឺទៅមើលការថាតើមានការមិនបង្ហាញគំនូសគ្រប់គ្រងលើស្លឹកឆ្នោតណាទៅភ្នាក់ងារគណៈបកយោបាយឬក៏អ្នកសង្កេតការដែរឬទេមានករណីហ្នឹងដែរទេបាទឬក៏មានការអានញាប់ពេកមានការបន្លំក្នុងការប្រកាសណាលទ្ធផលឬគំនូសគ្រប់គ្រងឬស្លឹកឆ្នោតរបស់គណៈបកយោបាយមួយមួយហ្នឹងមានដែរឬអត់បាទចំណុចមួយទៀតគឺការមិនទទួលស្គាល់ឬក៏ទទួលស្គាល់ស្លឹកឆ្នោតដែលគូសញ្ញាគ្រប់គ្រងណាដោយគ្មានការត្រួតពិនិត្យឬក៏ការយល់ព្រមពីភ្នាក់ងារនៃគណៈបកនយោបាយហើយក៏ពិនិត្យមើលដែរថាតើមានការជំទាស់ឬក៏ការដាក់ពាក្យបណ្ដឹងនៅក្នុងពេលដំណើរការនៃការរាប់ស្លឹកឆ្នោតនឹងដែរឬទេបាទការបង្ខំឲ្យចុះហត្ថលេខាលើកំណត់ហេតុនៃការរាប់ស្លឹកឆ្នោតទម្រង1102នឹងណាទាំងអ្នកសង្កេតការក៏ដោយទាំងភ្នាក់ងារគណៈបកយោបាយក៏ដោយថាតើមានករណីបង្ខំដែរទេហើយក៏ត្រូវយកចិត្តទុកដាក់ក្នុងការពិនិត្យមើលដែរថាតើនៅកាលៃបោះឆ្នោតហ្នឹងណាមានបិទផ្សាយនៅកំណត់ហេតុរាប់ស្លឹកឆ្នោតដែលឲ្យឈ្មោះថាតោ1102ហ្នឹងដែរឬទេណាបាទដូច្នេះអ្នកសង្កេតការត្រូវយកចិត្តទុកដាក់លើភាពមិនប្រក្រតីទាំងអស់ហ្នឹងដែលបានរៀបរាប់ខាងដើមហ្នឹងហើយភាពមិនប្រក្រតីទាំងអស់នេះត្រូវបានចងជាសំណួរដែលកត់ត្រាចាប់ផ្ដើមពីសំណួរទី15ដែលរហូតដល់សំណួរទី30បាទហើយខាងក្រោមនេះគឺជាចំណុចខ្លះខ្លះបាទដែលចែងនៅក្នុងប័ណ្ណបញ្ជានិងនីតិវិធីហើយសម្រាប់ព័ត៌មានលម្អិតគឺថាអ្នកសង្កេតការអាចទៅមើលនៅក្នុងសេចក្តីណែនាំដែលជាក្រដាស់ដែលខាងយើងខ្ញុំបានចែកជូនណាបាទនៅក្នុងដំណើរការនេះវាមានការពាក់ព័ន្ធហើយក៏វាមានការចែកនៅក្នុងប័ណ្ណបញ្ជានូវទេវវិធីដែរឧទាហរណ៍ដូចជាចំណុចទី8ណា.10.1.3នៃប័ណ្ណបញ្ជានូវទេវវិធី
បោះឆ្នោតជាតាំងតំណាងរាស្ត្របានចែងថាពេលរាប់ស្លឹកឆ្នោតហ្នឹងគឺប្រធានត្រូវតែចាត់ចែងសមាជិកទី2និងទី3ឲ្យសហការគ្នាការពារនៅមាត់ទ្វារនិងមាត់មង្អួយដែលត្រូវបានបើកចំហហ្នឹងណាកុំឲ្យមានអ្នកចែងចូលព្រោះការពារសុវត្ថិភាពនៅក្នុងកាតាឡៃបាទនេះគឺជាការចែងអញ្ចឹងបាទចំណុចមួយទៀតយើងទៅមើលនៅចំណុចទី8ណាចុច10ចុច7ចុច4នៃបទបញ្ជានីតិវិធីបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងបទបញ្ជានីតិវិធីជ្រើសតាំងតំណាងរាស្ត្រនេះបានចែងថាពេលរាប់ស្លឹកឆ្នោតបើសិនជាភ្នាក់ងារគណៈបកយោបាយណាមួយមិនឯកភាពទៅនឹងសេចក្តីសម្រេចរបស់ប្រធានគណៈកម្មការកាយឡ័យរត់ស្លឹកឆ្នោតទេភ្នាក់ងារនោះមានសិទ្ធិលើកជំទាស់និងស្នើសុំឲ្យកត់ត្រាខ្លឹមសាររួមទាំងហេតុផលនៃការជំទាស់នោះផងបាទចំណុចមួយទៀតណាគឺ 8.10.15.1 នៃបទបញ្ជានិងនីតិវិធីជ្រើសតាំងតំណាងរាស្ត្របោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រហ្នឹងបានចែងថាត្រូវបិទផ្សាយកំណត់ហេតុនៃការរត់លុកឆ្នោតណា1102ហ្នឹងមួយច្បាប់ជាសាធារណៈនៅត្រង់ច្រកចូលនៃទីតាំងកាយឡ័យបោះឆ្នោតបាទនេះគឺជាអ្វីដែលមានចែងនៅក្នុងបទបញ្ជានិងនីតិវិធីហើយចំណុចទាំងអស់នេះត្រូវបានលើកមកកត់សម្គាល់នៅក្នុងទម្រង់សំណួរណាបាទចាប់ដើមតាំងពីចំណុចទី15រហូតដល់ទី30អញ្ចឹងបាទអញ្ចឹងសូមឲ្យអ្នកសង្កេតការទៅធ្វើការអាននិងពិនិត្យបន្ថែមនៅក្នុងគោលការណ៍ស្ដីនៅរាល់លំអិតនឹងថែមទៀតបាទសូមអរគុណ